បាទសូមស្វាគមន៍ពុកម៉ែបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទយើងបន្តមេរៀនយើងទៀតតកតងជាមួយនឹង Google Form បាទឥឡូវយើងថ្ងៃនេះសិក្សាទៅលើ file upload ហ្នឹងហើយបកជាភាសាខ្មែរថាបន្ថែមឯកសារហ្នឹងហើយបាទកន្លែងនេះចំណុចសំខាន់បំផុតសម្រាប់ការប្រឡងដោយសិស្សថតហើយ upload ចូលហើយ submit ទៅដល់គណៈគ្រប់គ្រងទៅលើការប្រឡងហ្នឹងអូខេឥឡូវយើងដំបូងយើងដាក់ថាចំណងជើងហ្នឹងទៅចំណងជើង form គឺ file upload ឬក៏ upload file បាទ file upload ឬក៏ upload file ហ្នឹងហើយអូខេឥឡូវ description យើងចង់បន្ថែមខ្លួនអីទៅដាក់ខ្លួនឯងទៅស្រេចទៅចិត្តកន្លែងនេះយើងដាក់ជាសំណួរទៅសំណួរទៅប៉ុន្តែខ្ញុំគ្រាន់តែបង្ហាញជាកលឹះបាទយើងមើលហ្នឹងទៅចេះធ្វើឲ្យដាក់សំណួរឲ្យដាក់ស្រេចចិត្តយើងអញ្ចឹងយើងដាក់ជាសំណួរមកបន្ទាប់មកអ្នកទាំងអស់គ្នាចុចយកពាក្យថា file upload នេះ file upload ហ្នឹងហើយគឺមានន័យថាយើងថតហើយបង្ហោះចូលបាទមានថាយកពីកុំព្យូទ័រផ្ទាល់ខ្លួនពីទូរស័ព្ទផ្ទាល់ខ្លួន personal ហ្នឹងបាទ upload ចូលទៅក្នុង drive ចូលទៅក្នុង form ណាអាហ្នឹងគេហៅថា file upload ចូលក្នុង form នៃការប្រឡងការធ្វើសិក្ខាសាលាផ្សេងៗហ្នឹងហើយអូខេតោះមកយើងដាក់ថាគេ let respondent upload file to drive អញ្ចឹងយើង continue មកបាទចុច continue ពេលចុច continue បាទអ្នកនរគ្នានឹងឃើញ element មួយចំនួនរបស់ file upload ឬក៏បន្ថែម file ហ្នឹងបាទអញ្ចឹងទី1 allow only បាទ specific file type ប្រភេទ type ប្រភេទfile កតុយវាឬថា doc ដូចជា pdf ដូចជា image ហ្នឹងទៅអញ្ចឹងយើងបើកវាមកអញ្ចឹងអ្នកនរគ្នាចង់ឲ្យគាត់ upload ជាប្រភេទ file ណាបាទប្រភេទជា document ជា file word ជា presentation ជា file powerpoint ជា spreadsheet មានន័យគឺជា excel drawing ជាការគូររូបភាព pdf បាទ file pdf ដែលមិនអាចកែបាន image ជារូបភាព video audio ជាសំឡេង video គឺ video ហ្នឹងហើយតោះអញ្ចឹងយើងចង់ឲ្យគាត់ upload មួយណាប៉ុន្តែអ្វីដែលសំខាន់គឺចំណុចសំខាន់ដែលខ្ញុំចង់ឲ្យណែនាំអ្នកនរគ្នាគឺ image និង pdf បាទ image និង pdf បាទពីរហ្នឹងណាអញ្ចឹងឥឡូវយើងដល់ហើយនេះ maximum number of file តើយើងចង់ឲ្យគាត់ upload ម្ដងប្រហែលប៉ុន្តែ maximum របស់ការ upload នេះគឺមានតែ10ទេអញ្ចឹងយើងយកទាំងអស់ទៅបាទបើជាទៅពាក្យច្រើន5 6ប៉ុន្តែយើងដាក់ទាំងអស់ទៅមួយទៀត maximum file size ទំហំដែល upload ហ្នឹងតើឲ្យ upload ប្រហែល10 MB ឬយ៉ាងម៉េចហើយយើងដល់ 10G ពួកអី drive វាមាន 15G អញ្ចឹងវាអាច upload ឲ្យដល់ 10G ប៉ុន្តែជាទូទៅអ្នកនរគ្នាយកតែធំ 100G បានណាឡំ 100G យកធំ 100 MB បានហើយហ្នឹងហើយ100 MB តោះមកដូចជាអត់មានអីត្រូវនិយាយច្រើនទៀតទេចុច require មកបាទ require ហើយយើងធ្វើ description មកចូលចឹងទៅចូលថតហើយ upload ចុច file ចឹងស្រេចចិត្តយើងបាទហើយចប់អស់ហើយហ្នឹងហើយចប់អស់មានតែប៉ុណ្ណឹងចំពោះ upload file អូខេឥឡូវយើង preview មកតើវាជាលក្ខណៈយ៉ាងដូចម្ដេចបាទ preview មកបាទ preview មកឃើញទេតើសិស្សធ្វើគាត់ធ្វើហើយគាត់ថតទុកឲ្យហើយទៅថតចូល drive ក៏បានថតទៅលើទូរស័ព្ទនឹងក៏បានដែរតោះមកយើងចាត់ឲ្យគាត់ចុចទៅលើ add file បាទគេអាចបកជាបន្ថែម file ណាតោះមកមាន select from your device មានចេញពីទូរស័ព្ទរបស់យើងបាទចេញពីទូរស័ព្ទបាទថតភ្លាមក៏បានជាវីដេអូក៏បានជា record ក៏បានយើងចុចមកយើងថតក៏បានឧទាហរណ៍ឥឡូវយើងថតតុបបាទថតចឹងទៅហើយអញ្ចឹងបាទយកនឹងមួយឃើញហើយគ្រីសមកហើយហ្នឹងបានមួយឃើញយើងអាច select ពីណាទៀត select ពី file ចឹងទៅបាទ select ពី file ចឹងទៅស្រេចចិត្តចឹងទៅ
ពី file មកមួយទៀតadd មួយទៀត add ពីណាឬក៏យើងយក add ពី drive ក៏បានដែរនឹង drive មាននេះ my drive ហ្នឹងហើយ upload ចឹងទៅមានរូបភាពបាទអូខេដូចជាខ្ញុំនិយាយតែប៉ុណ្្នឹងទេអត់ពិបាកទេមានចម្ងល់ហើយយើងចាំបន្តទៀតបាទយើងអាច upload មួយសិនទៅពី drive បានថតភ្លាមតែចិត្តយើងឥឡូវខ្ញុំ upload ចូលបាទគឺវាចេញមកចឹងចប់អស់ឃើញទេចប់អស់ចឹងពេលវាចេញចឹងយើងអាចចុចមើលម្ដងទៀតដើម្បីឲ្យជឿជាក់ថាយើង upload មកត្រូវអត់ហ្នឹងហើយ upload មកត្រូវអត់ចុចមកចឹងមកហើយវិធីសាស្ត្រនៃការ upload នោះយើងអាចប្រើ cam scanner ក៏បានដែរហើយចុច submit មកបាទចុច submit មកបាទពេលចុច submit យើងទៅមើលទីតាំងរបស់យើងមកបាទទីតាំងរបស់យើងមើលហ្នឹងបាទគឺ file upload បាទចុច submit response ម្ដងទៀតមកនេះអញ្ចឹងយើងមើលនៅចម្លើយដែលផ្ញើមកគឺមានឃើញសួរងានីមួយមើល individual ក៏បានដែរបាទហ្នឹងអូខេសម្រាប់ file upload ឬក៏ការបន្ថែម file មានតែប៉ុណ្ណឹងមានចម្ងល់អីឬក៏ធ្វើមិនបានយើងអាច comment មកខាងក្រោមដើម្បីខ្ញុំរកវិធីសាស្ត្របន្តទៀតអរគុណច្រើន